អាលេផ្លាអាយខត់អីខត់អីលេងតិចទៀតខត់លេងតិចតែចំកណ្ដាលអូខេបាទចំហងវាមកអូខេបាញ់បាញ់ហៀងសិនទៅចាំមើលងាកបន្តិចខ្ញុំមើលចំកណ្ដាលអត់នោះមានមីខាងលើទេជួយចូលអត់ងាកបន្តិចឡើងងាកខាងនោះបន្តិចឡើងលឿនបន្តិចអាលេចឡើងលឿនបន្តិចនោះនោះនោះខ្លោះឯងត្រូវហើយអូខេបំពាក់ផ្លាកហើយអូខេស្អាតបាទ